ជាដំបូងខ្ញុំអនុញ្ញាតសូមថ្លែងអំណរគុណដល់កញ្ញាដែលបានផ្តល់ឱកាសដល់ខ្ញុំបាទពីខាងមជ្ឈមណ្ឌលពុទ្ធមេត្តា7ធ្វើបទសម្ភាសន៍ទាក់ទងទៅនឹងគម្រោងអភិវឌ្ឍលំនៅឋានចង់ឲ្យកញ្ញាណែនាំខ្លួននឹងក៏បង្ហាញពីគម្រោងនឹងបន្តិចបាទសូមជួយចា៎នឹងខ្ញុំឈ្មោះជើសុខុនប្រធានផ្នែកទីផ្សារនៃបុរីដេមីកុងរ៉ូយ៉ាល់ចា៎បុរីដេមីកុងរ៉ូយ៉ាល់យើងខ្ញុំនឹងមានទីតាំងកំពង់អភិវឌ្ឍន៍ហ្នឹងគឺនៅតាមបណ្ដោយផ្លូវជាតិលេខ 6A ហួរនឹងសាលាកសិកម្មព្រៃលៀបប្រហែលជា500ម៉ែត្រដែលនៅខាងឆ្វេងដៃចានៅសង្កាត់ព្រៃលៀបខណ្ឌជ្រោយចង្វាមូលហេតុអ្វីបានជាជំរុញឲ្យខាងក្រុមហ៊ុនធ្វើការវិនិយោគទៅលើលំនៅឋានដេមីកុងរ៉ូយ៉ាល់នេះដែរចាមូលហេតុចម្បងដែលក្រុមហ៊ុនបុរីដេមីកុងរ៉ូយ៉ាល់សម្រាប់ចិត្តបោះទុនវិនិយោគទៅលើគម្រោងនេះគឺដោយសារតែយើងក្រឡេកមើលទៅស្ថានភាពបច្ចុប្បន្នដែលប្រជាពលរដ្ឋមានតម្រូវការលំនៅឋានច្រើនហើយម្យ៉ាងមួយទៀតបុរីក៏គិតទៅលើការអភិវឌ្ឍទីក្រុងការអភិវឌ្ឍទីក្រុងលំនៅឋានធ្វើយ៉ាងម៉េចឲ្យទីក្រុងរបស់យើងស្អាតហើយប្រជាពលរដ្ឋក៏រស់នៅក្នុងជាសហគមន៍មួយដែលរស់នៅប្រកបដោយសុវត្ថិភាពមានហេដ្ឋារចនាសម្ព័ន្ធស្អាតមានបណ្ដុំប្រជាជនរស់នៅក្នុងនឹងក៏អាចមានជាក្លឹបហាត់ប្រាណមានអាងហែលទឹកនៅក្នុងនឹងផងដែរដែលជាមូលហេតុធ្វើឲ្យបុរីដេមីកុងរ៉ូយ៉ាល់យើងសម្រេចចិត្តបោះទុនវិនិយោគអភិវឌ្ឍបុរីលំនៅឋាននេះសម្រាប់ប្រជាពលរដ្ឋយើងដែលកំពុងតម្រូវការខ្លាំងព្រោះអីបច្ចុប្បន្នកម្ពុជាប្រជាជនយើងកាន់តែច្រើនឡើងច្រើនឡើងចំណែកឯតម្រូវការលំនៅឋានក៏កាន់តែមានទៅតាមនឹងដែរព្រោះយើងគិតថាបច្ចុប្បន្នប្រជាជនយើង15លានអ្នកជាងហើយ10ឆ្នាំទៅមុខទៀតប្រជាជនយើងនឹងកើនឡើងកើនឡើងចឹងតម្រូវការលំនៅឋានក៏វាកើនឡើងដែរចា៎រហូតមកដល់ពេលនេះគម្រោងលុបបានប្រមាណ100%ហើយគម្រោងចាប់ដើមមកពេលណាហើយនឹងមកចប់មកពេលណាចាតកតងទៅនឹងគម្រោងដែលបុរីដេមីកុងរ៉ូយ៉ាល់យើងចាប់ដើមដំបូងនឹងគឺតាំងពីដើមខែសីហាមកដែលយើងចាប់ដើមអភិវឌ្ឍរហូតដល់បច្ចុប្បន្ននឹងគឺរយៈពេល7ខែហើយចាស់មកដល់ដើមខែមីនានឹងចាហើយគម្រោងយើងគឺយ៉ាងយូរគឺរយៈពេល2ឆ្នាំដែលធ្វើការអភិវឌ្ឍទៅលើគម្រោងលំនៅឋានដើម្បីកងរយ៉ាល់នេះចាមកដល់ពេលហ្នឹងលក់បានប្រមាណ100%ហើយចាតកតងទៅនឹងអត្រានៃការលក់រហូតរយៈពេល7ខែហ្នឹងគឺយើងលក់បានជាង60%ហើយដែលចំនួនផ្ទៃដីសរុបទៅលើគម្រោងហ្នឹងគឺយើងមានជាង10ហិកតាដែលមានផ្ទះសរុបហ្នឹងគឺជាង400ផ្ទះផងដែរចាតើការអនុវត្តលំនៅឋានរបស់បុរីមានប្រមាណប្រភេទហើយយ៉ាងម៉េចដែរតម្លៃវាចាតកតងទៅនឹងគម្រោងដេមីកុងរ៉ូយ៉ាល់ដំណាក់កាលទី1ហ្នឹងគឺយើងចែកចេញជា6ប្រភេទផ្ទះដែលយើងមានចាប់ពីប្រភេទផ្ទះយើងមានដូចជាវីឡាឃីងវីឡាឃ្វីនវីឡាភ្លោះវីឡាកូនកាត់ប្រភេទផ្ទះល្វែងទំនើបសម្រាប់ប្រកបរបរអាជីវកម្មនិងផ្ទះល្វែងសម្រាប់រស់នៅចាហើយតម្លៃបច្ចុប្បន្នហ្នឹងគឺតម្លៃចាប់ពី70,000 ដុល្លារឡើងទៅរហូតដល់ជាង700,000 ដុល្លារ
បាទចាដែលគម្រោងប្រភេទផ្ទះយើងមួយនឹងមានអតិជនគាត់គ្រប់គ្រងច្រើនជាពិសេសប្រភេទផ្ទះវិឡាភ្លោះក៏ដូចជាប្រភេទផ្ទះល្វែងអាជីវកម្មក៏ដូចជាផ្ទះល្វែងសម្រាប់រស់នៅផងដែរអតិជនគាត់មានការគ្រប់គ្រងច្រើនដោយសារថាគាត់មើលទៅលើម៉ូដផ្ទះក៏ដូចជាការរចនាគាត់មានលទ្ធភាពច្រើនអតិជនខ្លះគាត់មានកម្រិតជីវភាពត្រឹមប៉ុណ្ណេះអញ្ចឹងបរិយាកាសនៃក្រុមរយ៉ាយើងផ្ដល់លក្ខណៈងាយស្រួលដល់អតិជនដែលយើងបែងចែកការបង់ប្រាក់ជា3ដំណាក់ជា3ប្រភេទគឺការបង់ផ្ដាច់ការបង់រំលោះនិងការបង់ដំណាក់កាលដែលយើងផ្ដល់ជា3 option ហ្នឹងទៅឲ្យជូនគាត់នៅពេលអតិជនគាត់ពេញចិត្តថាអូគាត់ចង់បង់ផ្ដាច់គាត់អាចបង់ផ្ដាច់បានគាត់ចង់បង់ដំណាក់កាលគាត់យកដំណាក់កាលរហូតដល់ផ្ទះយើងបោះសង់រួចគាត់បង់ទៅតាមរយៈពេល20ខែហ្នឹងឬមួយក៏អាចគាត់បង់រំលោះរហូតដល់15ឆ្នាំជាមួយនឹងបុរីចា៎ត្រឡប់មកក្រោយបន្តិចចង់សួរទំហំនៃការវិនិយោគទឹកប្រាក់ដែលបោះចូលក្នុងគម្រោងអភិវឌ្ឍន៍ហ្នឹងអាចជម្រាបបានទេថានៅចំនួនប្រមាណហើយជាការវិនិយោគរបស់ពាណិជ្ជករក្នុងស្រុកឬក៏មានការសហការពីក្នុងស្រុកហ្នឹងបើទេដែរចា៎តកតងទៅនឹងគម្រោងថវិកាដែលយើងកំពុងតែអភិវឌ្ឍនៅលើបុរីដំណីកងរយ៉ាហ្នឹងយើងបោះទុនទៅវិនិយោគជាង100លានចាជាង100លានដោយអ្នកវិនិយោគទុនហ្នឹងគឺសិតសឹងជាពាណិជ្ជករនៅក្នុងស្រុកយើងតែម្ដងដែលគាត់គិតថាគាត់ក៏មានលទ្ធភាពដូចបរទេសដែរអញ្ចឹងគឺគាត់អាចវិនិយោគទៅលើការអភិវឌ្ឍបុរីក៏ដូចជាធ្វើឲ្យប្រទេសយើងមានការរីកចម្រើនសង់លំនៅឋានជូនប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋនៅក្នុងប្រជាណាចក្រកម្ពុជាយើងរស់នៅក្នុងទីក្រុងដែលស្អាតទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដែលជាគោលការណ៍របស់រដ្ឋាភិបាលយើងដែរចា៎